Ok, xuất đây khi yến lưu cho báo nó ok lứ nó ok xuất đấy nè ok tao cho ngay cứ yên bật to từ mục tiết tiệt tồn tình năng ở video sống cứ ngay cứ nhầm năng bằng hai khi yên bật thêm tiệt tồn tình năng ở bập hết transition isolation cứ repeatable nâng nông code bởi dựng tạm đồng ok chẳng là lấy môn năng cho đó code cứ nhóm năng nông khi yên mà mơ tình phố này đàn ý cứ nhầm bạc nhà thì nhu quá nè ok cứ yên scroll vào đó khăn crawl mà cứ yên năng khơi này cứ cái đạo thành lịch 4 cứ transition isolation hay bị miền phẩm màn này là nhưng mà bây giờ hào giấy ok chân ở dân mặt mơ tiện tông tình năng ở đài ở mớ chụp nè đài vì miền tập hết miền isolation bập hết chỉ rate uncommitted bên miền chỉ rate committed bên miền chỉ bập hết repeatable rate hai mươi tích cứ serializable thì chân tự ok chúng ở tệ to anh tân năng áp hết read commit hết ní để sao thì dùng para procreational chúng person dùng đặc biệt năng lực annotation transitional năng hay isolation năng person dùng đặc biệt permanent cơ vi ở đa đấy mình thay vi ở đa thì cứ vi đa đấy bằng tay vi đa đâu cho năng read commit hết chẳng buồn đôi khi nhầm ba mươi triệu chẳng tha năng procreational cứ vi ở support tệ to tân năng read and commit data thì cứ vi support tệ read commit hết data tại phần nào ok hay tiện tồn tận năng ở trong PostgreSQL bật tụ bây chỉ trong đi nhóm ở bàn đã isolation thì ấy cái đó phụ được sao tại trong transition này default của isolation cứ việc năng dọc này in nam default đã default cứ việc depend on mình ha việc rộng phân từ lỡ và hết provider để bài bài dương mình ha để bài bài dương person chỉ provider bài dương support nơi default cứ repeatable chẳng default bảo biết cứ việc năng dọc repeatable mà ra tại bản thân default và ở trong PostgreSQL và dưỡng cứ default chỉ ở read committed data chẳng viên đang dọc read committed nó mập ra tại phần tại chân mỏng đó na ok chẳng chỉ tu tư ở trong spring mà dưỡng nó bây giờ para PostgreSQL để chỉ provider mới nâng chẳng nó bây giờ para vía cứ viên đang dọc read an viên đang dọc read committed data mập ra phải chẳng read committed data cứ mê tha nó bây giờ ô thọ tha dân thuộc cả update data muối rồi còn dân thuộc cả sửa data muối sửa data muối nắng thời ban trở nên sang đặt tới thuộc cả cài pra rồi còn bậc cả thâm mây ở chân tới thời ban cầm bị tới hai chân tới cứ bên làm thuộc cả để dùng vào bị trâu chân từ đại thuộc ở ca kẹ này và dân bị khá hiện khó này ok ô thọ dân thời report dân tha ở lại bất tập phần năng này tập sinh ở ô thọ tha ở bánh hà xoay xoay tiết cứ dân tục nập về cái rồi phần năng ở lỡ cứ dân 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 phần ca lịch để ta phần năng sân dân ọt ở phần ca dọc để ta để phần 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 ca bắt tỏ vì dân bàn trách report thấy thông ná report dân phần ca tiết để ta bàn tay gọi dân thật ca ấy kẹt nì ấy và thèm chẳng hắn chân không cầm lòng phê đại dân kẹt nì nắng cứ dân ọt chẳng ai mình để ta thật mấy mà chô mà trách rạch nhẹ nhạy trở anh thì chẳng để ta nà để dân bàn trách mình là dân cầm phung trách bụt tông export ប៉ុណ្ណឹងគឺក្នុងវេលាហ្នឹងបើសិនជា data ណាដែល commit បាននៅមុនពេលដែលយើងចុចហ្នឹងគឺយើងនឹងទាញយកមកប្រើតែបើសិនជា data ណាដែលយើងចុចហើយប៉ុន្តែវាធ្វើការ commit នៅក្នុងពេលយើងចុចហើយហ្នឹងហើយយើងចុចហើយប៉ុន្តែសកម្មភាពរបស់យើងត្រង់សម្រាប់យើងដែលយើងចុចហ្នឹងគឺអត់តាន់បញ្ចប់ទេវានៅតែធ្វើការអញ្ចឹងណាអូខេអញ្ចឹងមកថាអាហ្នឹងគឺវាយកតែ data ណាដែលបាន commit ហើយនៅក្នុងមុនពេលយើងចុចនៅពេលយើងចុចហើយបើសិនជា data ណា commit អីហើយគឺអត់យើងមកប្រើទេទុកជាអសារបងទុកពេលក្រោយទៀតអានោះបានអញ្ចឹងអូខេអាហ្នឹងគឺយើងប្រើប្រាស់អា repeatable read អូខេដែលខ្ញុំបានបញ្ចូលគ្នាយើងច្រើនតែតទៅនឹង repeatable read អញ្ចឹងបើឆ្ងល់អីទៅមើលវីដេអូមុនទៅណាអូខេឬក៏នៅតែឆ្ងល់ទៀតអត់អស់ណាសួរខ្ញុំបន្ថែមទៀតអូខេហ្នឹងហើយអញ្ចឹងឥឡូវតើតើនឹង read committed គឺខ្ញុំមិនចាំបាច់ឧទាហរណ៍ទេព្រោះ default របស់យើងគឺយើងបានជួបរងៃរអសាយអញ្ចឹងខ្ញុំនឹងបង្ហាញគ្នាយើងតើតើនឹង repeated repeatable isolation ហើយអានេះបើតាមខ្ញុំគិតទៅគ្នាយើងណាសម្រាប់តើតើនឹង annotation នេះតើតើ annotation តើតើនឹង isolation ប្រភេទហ្នឹងគឺយើងប្រើបានសម្រាប់តែប្រភេទpropagation ប្រភេទជា require ឬក៏ require new ព្រោះតែសារតាគ្នាយើងឃើញអ្នកចូលមកមើលនេះក៏គេប្រាប់ដែរថាគេ design សម្រាប់ប្រភេទ propagation 2តើណាបាទនេះthe transition isolation available default to isolation default អញ្ចឹងទៅអញ
hay exclusively designed for use with propagation required or require new since it only apply យ៉ាងទៅโอเคចឹងមានថាអាតកតនឹងអា isolation នេះគឺគេ depend on require និង require new require គឺមានថាបើសិនវាធ្វើការ check សិនថាឥឡូវហ្នឹងគឺមាន transition ឬក៏អត់បើសិនជាអត់មានទេវាធ្វើការបង្កើតថ្មីតែបើសិនជាមានវាធ្វើការប្រែអាចាស់ដដែលโอเคហើយបើតកតទៅនឹង require new គឺអត់ខ្វល់ថាមានឬក៏មិនមានទេដឹងតែបង្កើតថ្មីរហូតហ្មងទោះបើសិនជាមាន transition ឥឡូវបច្ចុប្បន្នមានក៏ដោយក៏វាធ្វើការបង្កើតថ្មីដើម្បីបើកជា transition ថ្មីធ្វើការបោះវាតែម្ដងអាហ្នឹងបែបអញ្ចឹងហើយអានេះជាទូទៅសម្រាប់ខ្ញុំយល់ហ្មងគ្នាយើងព្រោះដូចខ្ញុំបានបញ្ជាក់ថាខ្ញុំអត់មានបទពិសោធន៍តាក់ទងទៅនឹង isolation ទេអ្វីខ្ញុំបង្ហាញគឺខ្ញុំគ្រាន់តែខ្ញុំដឹងហើយខ្ញុំបានជួបការងារចាក់សាយតិចតួចវាមិនជ្រៅអូខេណាហ្នឹងហើយហើយអញ្ចឹងឧទាហរណ៍ថាឥឡូវនេះអា function របស់យើងគឺមាន create អញ្ចឹងទៅហើយក្នុងក៏មាន create account history អញ្ចឹងណាអូខេដែល create account history នេះគឺយើងមានជា transaction មួយទៀតអញ្ចឹងអានេះបើតាមខ្ញុំគិតថាយើងមិនគួរប្រើប្រាស់ isolation នៅលើ annotation មានថានៅលើអា function ទី2ឬក៏ទី3ទេព្រោះអាហ្នឹងយើងដាក់អញ្ចែមានថាយើងដាក់ឧទាហរណ៍ឡើយដាក់ isolation នេះគេ isolation ខ្ញុំដាក់ថា repeatable ចឹងចុះអូខេចឹង repeatable ហ្នឹងគឺដាក់ទៅនៅហ្នឹងគឺនៅហ្នឹងទៅតែបើសិនជាឧទាហរណ៍ថាអានេះប្រភេទ propagation វាជា require new បើសិនជាវាជា require new ចាំយើងដាក់នៅ isolation របស់យើងបន្ថែមទៀតមានថាបើសិនជា function មេរបស់យើងដាក់ជាស្អីហើយគឺអាកូនកូនគួរតែសម្របតាមទៅយើងមិនគួរទៅធ្វើអីផ្សេងទេប៉ុន្តែនេះខ្ញុំនិយាយនេះគឺទៅតាមអ្វីដែលខ្ញុំគិតទៅណាអូខេតែបើសិនជាអូថតថាគ្នាការងាររបស់គ្នាជាក់ស្ដែងត្រូវមានប្រភេទវាដែលអាចថាជាប្រភេទ flexible ជាងនឹងបន្ថែមទៀតគឺគ្នាគួរតែគិតបន្ថែមទៀតដល់ហ្នឹងព្រោះអានេះខ្ញុំបញ្យល់នេះគឺវាមិនអស់មិនខ្វះមិនក្បាយដែរព្រោះអើក៏ប៉ុតទៅតកតនឹងប្រភេទនេះអានេះខ្ញុំនឹងធ្វើនេះគឺវាធ្វើមកមានលក្ខណៈមួយថាសាមញ្ញទេវាអត់ជ្រៅទេហើយបើសិនជាគ្នាចង់ជ្រៅគឺនៅពេលដែល API របស់គ្នាឡើងទៅកាន់ production mode មានថាឡើងទៅកាន់ production នៅពេលឡើងដល់ production គឺមាន user ប្រើច្រើនគឺគ្នានឹងឃើញអាភាពអញ្ញាញ៉ៃហ្នឹងហើយមានថាឧទាហរណ៍ថា user គាត់ប្រមាណអ្នកក្នុងពេលតែមួយអញ្ចឹងទៅគ្នានឹងឃើញហើយបើសិនជាអា transaction ដល់ខុសអាហ្នឹងគឺធ្វើឲ្យការកញ្ញាអីលុយឬក៏កញ្ញា data គឺ inconsistency អូខេវាអត់ស្របគ្នាអូខេញ៉ាញ់ញ៉ៃពេញនឹងអញ្ចឹងទៅអញ្ចឹងអានេះគឺមើលខ្ញុំគិតថាខ្ញុំអត់គួរបង្ហាញនៅក្នុង repeatable ទេឬក៏មិនអាខ្ញុំអត់គួរបង្ហាញនៅក្នុងកន្លែង create ព្រោះកន្លែង create នេះដូចជាខ្ញុំពិបាកបង្ហាញឧទាហរណ៍មែនតើឧទាហរណ៍របស់ខ្ញុំឥឡូវខ្ញុំគិតថាងាយគឺខ្ញុំចង់ចេះគឺខ្ញុំចង់អានេះគឺនៅ the nest អានេះមើលអាចចាស់មិនឬក៏អានេះខ្ញុំដកចោលទៅមិនបាច់ដាក់អីទាំងអស់មិនដាក់អីទាំងអស់ហើយអានេះកុំ set ដល់អីនឹងហើយឲ្យដើរធម្មតាទៅរលូនទៅកន្លែងនេះគឺមានថាឧទាហរណ៍ខ្ញុំអាចបង្កើត function ចំនួន2ទៅគ្នាយើងខ្ញុំអាចបង្កើត function ចំនួន2ទៀតមើលសម្បត្តិ function ណាចោលសិនមើលខ្ញុំធ្វើតែក្នុង account ហ្មងទៅបាច់ធ្វើនៅក្រៅពី account ទេខ្ញុំបង្កើត function មួយទៀតខ្ញុំដាក់ annotation transactional ហើយខ្ញុំដាក់ public ហើយមើលអាហ្នឹងគឺ return អូខេ return ថាជា account entity ហើយខ្ញុំធ្វើការដាក់ថាមើល withdraw ឬក៏ recharge អូខេឥឡូវមិនបាច់ទេច្រើន update balance កុំញ៉ៃច្រើនពេកupdate balance
ហើយមើលហើយចឹងមុននឹង update balance ឬក៏អាចថា withdraw ដូចជា withdraw ឬជាដកលុយឯងខ្ញុំមកចំណាំពាក្យហ្នឹងទេ withdraw ដកលុយអូខេតោះ withdraw recharge ដូចជាបញ្ចុះចូលលុយឯងមកចូលថ្មតោះឥឡូវសូមប្រាប់ពាក្យ recharge balance គឺបុកលុយចូល recharge balance recharge balance មិនថាយើងដាក់លុយចូលអញ្ចឹងឥឡូវទឹកលុយប៉ុន្មានដាក់ balance យើងមកbalance ខ្ញុំដាក់នេះ double ហើយ balance របស់យើងអូខេបន្តមកទី1គឺយើងត្រូវការទាញ data សិនថា data ហ្នឹងមានហើយឬក៏អត់មាន account ហ្នឹងមានអត់អញ្ចឹងមើលមាន function របស់យើងគឺដូចជានេះឯង find one ឯងអូខេយើងយកអាហ្នឹងទៅប្រើ motor អាហ្នឹងមាន soft delete អត់ដូចសារខ្ញុំខំបរៀនគ្នាយូរគ្នាយើងអញ្ចឹងហិងវល់ទៅយើទៅហិងវល់ហ្មងអូមានសូតលីលីតតែ find one with salt in the tin តើឥឡូវផានហ្មងទៅអញ្ចឹង account in the tea ស្មើទៅនឹង found ចឹងចុះ this dot find one with salt deleted ហើយអូតែយើងត្រូវដាក់អានេះផងយើងដាក់ប៉ាមកជា ID ផងអាយខ្ញុំសុំទោសខ្ញុំដសេ TypeScript ច្រើនតើតើមកដសេ Java ចង់វល់គ្នាយើងអធិស្ឋានផងណាអូខេ find one អានេះគឺត្រូវការឥឡូវនេះ through ចាក់ទៅ through ឲ្យសិបសិនមកទៅអូខេអញ្ចឹងកន្លែងនេះគឺទាញ data getting specific data specific account okay បន្ទាប់ពីយើង getting specific account នេះគឺយើងធ្វើការ update បើសិនជាពលរដ្ឋនៅកន្លែងនេះគឺវាធ្វើការ check លក្ខខណ្ឌហើយហើយបើសិនជារកឃើញគឺវាចេញមកធម្មតាតែបើសិនជារកឃើញគឺវានឹងធ្វើការ through error គឺ account not found okay អញ្ចឹងក្នុងកំឡុងពេលហ្នឹងគឺខ្ញុំធ្វើការ update okayThen let update let recharge wallet recharge balance account balance ចឹង found set balance ស្មើទៅនឹង balance បច្ចុប្បន្ន get balance បូកទៅនឹង balance ដែលបានពីការ provide តាម parameter របស់យើងបន្ទាប់ពីយើងបាន update ហើយគឺយើងធ្វើការ sell អញ្ចឹងខ្ញុំប្រើ try card ផែន local ហ្នឹងមានបញ្ហាមួយអញ្ចឹងខ្ញុំធ្វើការ return នៅ this account history sell នៅអាហ្នឹងបាទយើងបាន set ចូលហ្នឹងអូខេតែបើសិនជាមានបញ្ហាមួយគឺយើងធ្វើការ cut ជា exception through ជា exception new exceptionហើយដូចជាយើងមាន custom function ទៀតឬក៏អត់ទេដូចជាអត់ទេអូខេចាំមកទៅអូខេនេះបែបអញ្ចឹងអូខេបែបអញ្ចឹងហើយឥឡូវយើងបង្កើតបានហើយប៉ុន្តែយើងអត់តមានជាកន្លែងហៅទៅប្រើទេមើលណា account controller របស់យើងនេះតែមើលទៅមានភាពមួយកាលថារញ៉េរញ៉ៃមែនតើអានេះគឺខ្ញុំបង្កើតតែប៉ុណ្្នឹងតែនៅពេលចូល double check ខ្ញុំមិនអាចធ្វើសេដល់អញ្ចឹងពេកទេសេអញ្ចឹងវល់ឃើញឃើញខ្ញុំនឹងបង្ហាញឲ្យយើងណាតែបង្ហាញគ្នាយើងតែចំណុចណាដែលសំខាន់ទេអានេះដាក់មកខ្ញុំគាត់នេះខ្ញុំរៀនទៅដាក់មកញ៉ៃញ៉ៃច្រើនណា
ឥឡូវខ្ញុំឥឡូវខ្ញុំសុំប្រើ para ហ្មងតើខ្ញុំដូចជាអត់ចង់បកកើតនៅ request បានទីក៏ប៉ុន្តែគួរតែបកកើត request បានទីមួយទៀតណាអូខេគួរតែបកកើត request បានទីមួយទៀតបានកើតឥឡូវខ្ញុំឲ្យវីដេអូនឹងយូរពេកព្រោះអត់ចង់ឲ្យវីដេអូយូរពេកទេខ្ញុំអាចនឹងចូលដល់វីដេអូទី2ហ្មងទៅណាណាអញ្ចឹងឥឡូវខ្ញុំមុននឹងបញ្ចប់វីដេអូហ្នឹងខ្ញុំនិយាយសិនថាគោលបំណងរបស់យើងតើយើងចង់ធ្វើអីគេអញ្ចឹងគោលបំណងរបស់យើងគឺយើងនឹងធ្វើតកតតទៅនឹងប្រភេទ isolation repeatable ហើយខ្ញុំតេសបានយើងទាំងអស់គ្នាបានតេសនៅក្នុង database គឺតេសឲ្យឃើញថាវាដាក់វា work well work good ប៉ុន្តែនៅពេលដែលយើង implement នៅក្នុង code គឺអត់ដឹងថាម៉េចទេហើយខ្ញុំក៏ហ៊ានធានាថាវានឹង work ដូចអ្វីដែលយើងបាននិយាយកន្លងមកដែរណាយើព្រោះដោយសារខ្ញុំអត់បានតេសមុនទេគឺខ្ញុំត្រូវដកប៉ុណ្្នឹងគឺខ្ញុំធ្វើឲ្យខ្ញុំមើលជាក់ស្ដែងហ្មងអូខេអញ្ចឹងដល់ពេលដែលខ្ញុំមើលខ្ញុំរៀនគឺតែតែឃើញភាពភ្ញាក់អាភាពភ្ញាក់ផ្អើល surprise អញ្ចឹងណាពេលខ្លះខ្ញុំនិយាយឲ្យប៉ុន្តែធ្វើដល់ពេលធ្វើតាមជាក់ស្ដែងអត់ចេញដូចសោះអាហ្នឹងមានតែនឹងជួបអញ្ចឹងដោយសារខ្ញុំអត់មានពេលដើម្បីទៅធ្វើមុនឲ្យគ្នាយើងអូខេអញ្ចឹងឥឡូវវីដេអូខ្ញុំសូម slash ប៉ុណ្្នឹងសិនយើងចាំជួបគ្នាវីដេអូក្រោយបន្តទៀតណាអូខេណា bye bye គ្នា bye bye